ូលីបានរកឃើញដូក្លាសនៅលើឥដ្ឋនៃបន្ទប់គេងរបស់អាស្លីដែលបានស្លាប់ទៅហើយនាងបានបាញ់គាត់ពីរគ្រាប់ដោយបាញ់ចំជើងមួយគ្រាប់និងមួយគ្រាប់ទៀតនៅដៃរបស់គាត់ដែលធ្លាយចូលទៅដល់ក្នុងទ្រូងរបស់គាត់កំភ្លើងមួយដើមត្រូវបានរក្សាទុកក្នុងធុងមួយក្នុងបន្ទប់ផ្ទះបាយនេះគឺជារឿងចម្លែកណាស់ព្រោះអ្វីៗទាំងអស់នៅក្នុងផ្ទះត្រូវបានខ្ចប់ទុកក្នុងប្រអប់ដែលបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel បងអត់មានសិហួរសាជាថ្មីម្ដងទៀតហើយហើយសម្រាប់រឿងរ៉ាវករណីឃាតកម្មនៅថ្ងៃនេះដែរអត់មានក៏បានលើកយកករណីឃាតកម្មទៅលើ Douglas ដែលគាត់ត្រូវបានប្រពន្ធរបស់គាត់បាញ់សម្លាប់ដោយសារតែគាត់បានដឹងពីទំនាក់ទំនងលួចលាក់របស់ប្រពន្ធគាត់ហើយបានប្តឹងនាងលែងលះចំណែកនាងវិញមិនចង់ខ្លាចទៅជាជនដែលខុសដូច្នេះហើយនាងក៏បានសម្រេចចិត្តបាញ់សម្លាប់គាត់ហើយធ្វើខ្លួនដូចជាជនរងគ្រោះដូច្នេះដែរចង់ដឹងលម្អិតនៃរឿងរ៉ាវករណីកិច្ចកម្មទៅលើ Douglas ចឹងណាខ្លះយើងមកស្វែងយល់ទាំងអស់គ្នា Ashley Benefield បានបាញ់សម្លាប់ប្តីរបស់នាងដែលមានឈ្មោះថា Douglas Benefield មានអាយុ59ឆ្នាំរហូតដល់ស្លាប់ Ashley បានអះអាងថានាងបានបាញ់ Douglas ក្នុងការការពារខ្លួននៅក្នុងផ្ទះ Lakewood រដ្ឋ Florida ហើយបាននិយាយទៀតថានាងមានការភ័យខ្លាចចំពោះជីវិតរបស់នាងអ្នកទាំងពីរបានជាប់ពាក់ព័ន្ធទៅនឹងការឈ្លោះប្រកែកគ្នាទៅលើកូនស្រីដែលមានអាយុ3ឆ្នាំរបស់ពួកគេនៅពេលដែលមានការបាញ់ប្រហារតំណាងអាយកានិងអ្នកស៊ើបអង្កេតមានការងឿងឆ្ងល់ចំពោះអាការអះអាងរបស់ Ashley ហើយនៅពេលដែលនាងបង្ហាញព័ត៌មានបន្ថែមការចោទប្រកាន់ដែលនាងបានធ្វើឡើងប្រឆាំងនឹង Douglas ហាក់ធ្វើឲ្យកំហឹងរបស់នាងកាន់តែខ្លាំងឡើងមុនពេលដែល Douglas ស្លាប់គាត់និងប្រពន្ធរបស់គាត់ Ashley កំពុងរៀបចំការផ្លាស់ប្ដូរទៅរដ្ឋ Maryland ដែលជាការចាប់ផ្ដើមថ្មីមួយសម្រាប់ពួកគេបន្ទាប់ពីមានភាពតានតឹងខ្លាំងបានកើតឡើងនៅក្នុងអាពាហ៍ពិពាហ៍នៅថ្ងៃមរណភាពរបស់គាត់គឺនៅម៉ោងប្រហែលជា 5:30 នាទីល្ងាចខណៈពេលដែលកំពុងតែបើកឡានដឹកទំនិញ U-Haul ទៅកាន់ផ្ទះរបស់ Ashley ដើម្បីប្រមូលរបស់គាត់គាត់បានផ្ញើសារចុងក្រោយទៅនាងដោយប្រាប់ថាគាត់កំពុងតែធ្វើដំណើរ Douglas បានទៅផ្ទះតែមួយម៉ោងប៉ុណ្ណោះរួចអ្នកចិត្តខាងម្នាក់បានទូរស័ព្ទទៅកាន់សេវាសង្គ្រោះបន្ទាន់បន្ទាប់ពី Ashley បានរត់ទៅធ្វើខាងមុខផ្ទះរបស់គាត់ដោយកាន់កាំភ្លើងនាងបានអង្វរអ្នកចិត្តខាងឲ្យជួយដោយអះអាងថានាងទើបតែបានបាញ់សម្លាប់ដីខ្លួនឯងនៅពេលដែល Douglas នៅផ្ទះកូនស្រីរបស់ Ashley នៅជាមួយជីដូនរបស់នាងនៅឯឧទ្យានពលីបានរកឃើញ Douglas នៅលើឥដ្ឋនៃបន្ទប់គេងរបស់ Ashley ដែលបានស្លាប់បាត់ទៅហើយដោយនាងបានបាញ់គាត់ពីរគ្រាប់ដែលបានចំជើងមួយគ្រាប់និងមួយគ្រាប់ទៀតនៅដៃរបស់គាត់ដែលធ្លាយចូលទៅដល់ក្នុងទ្រូងរបស់គាត់កំភ្លើងមួយដើមត្រូវបានរក្សាទុកក្នុងធុងមួយនៅក្នុងបន្ទប់ផ្ទះបាយនេះគឺជារឿងចម្លែកណាស់ព្រោះអ្វីៗទាំងអស់នៅក្នុងផ្ទះត្រូវបានខ្ចប់ទុកនៅក្នុងប្រអប់កំភ្លើងមួយទៀតត្រូវបានរកឃើញនៅក្នុងកាបូស្ពីរបស់ Ashley Ashley បានអះអាងថានាងបានបាញ់សម្លាប់ប្តីរបស់នាងបន្ទាប់ពីគាត់បានវាយប្រហារនាងប៉ុន្តែអ្នកស៊ើបអង្កេតបានកត់សម្គាល់ឃើញថាវាហាក់ដូចជាមិនមានសញ្ញាណាមួយនៃការវាយប្រហារកើតឡើងនោះទេហើយក៏មិនមែនជាអាវុធដែល Douglas ធ្លាប់ប្រើដែរ Ashley មានរបួសដូចជាស្នាមរបួសនៅផ្នែកខាងឆ្វេងព្រមទាំងហើមនិងក្រហមនៅក្រោមផ្នែកឆ្វេងរបស់នាងប៉ុន្តែក្រៅពីនេះវាមិនមានរបួសគួរឲ្យកត់សម្គាល់ឡើយនៅពេលសួរនាំដោយអាជ្ញាធរអំពីអ្វីដែលបានកើតឡើង Ashley នៅស្ងៀមជាមួយមេធាវីនៅខាងនាងត្រូវបានគេណែនាំឲ្យបដិសេធមិននិយាយ
ហើយអ្នកស៊ើបអង្កេតបានចាក់ចេញដោយគ្មានភាពច្បាស់លាស់អ្វីអំពីអ្វីដែលបានកើតឡើងពេលមុននៅអំឡុងពេលកាប់បាញ់ប្រហារឡើយ Ashley និង Douglas បានជួបគ្នានៅក្នុងឆ្នាំ2016គាត់សង្ហាហើយជាអ្នកមានហើយទើបតែបានលែងលះគ្នា Ashley នាងគឺមានភាពតាក់ទាញនិងក្មេងជាងគាត់ Ashley មានសុបិនដូចជាការចាប់ដើមក្រុមហ៊ុនរួមរបស់បាលីផ្ទាល់ខ្លួនរបស់នាងនៅពេលដែល Douglas បានផ្ដល់មូលនិធិដល់នាងវាហាក់ដូចជាសុបិនរបស់នាងបានក្លាយជាការពិត13ថ្ងៃក្រោយមកអ្នកទាំងពីរក៏បានរៀបការភ្លាមភ្លាមបន្ទាប់ពី Douglas បានធានាការវិនិយោគសម្រាប់ក្រុមហ៊ុនរួមរបស់បាលីថ្មីរបស់ Ashley ដែលមានឈ្មោះថា American National Ballet Ashley ក៏បានផ្លាស់ប្ដូរទៅរស់នៅជាមួយនឹង Douglasនៅក្នុងផ្ទះដែលគាត់បានចែករំលែកជាមួយកូនស្រីរបស់គាត់ដែលមានអាយុ15ឆ្នាំមានឈ្មោះថា Ava អ្វីដែលគួរភ្ញាក់ផ្អើលនោះគឺការផ្លាស់ប្ដូរនេះគឺពិបាកហើយមិនយូរប៉ុន្មានក៏មានស្នាមប្រេះលេចឡើងនៅក្នុងទំនាក់ទំនងនេះមិត្តរបស់ Ava បានផ្លាស់ទៅរស់នៅផ្ទះនោះដូចគ្នាហើយ Ashley គិតថាវាពិបាកក្នុងការដោះស្រាយជាមួយក្មេងជំទង់ពីរនាក់ដែលហាក់បីដូចជាតាំងចិត្តមិនចូលចិត្តនាងទោះបីជានាងធ្វើអ្វីក៏ដោយចំពោះអាវ៉ាអាស្លីចង់បានការយកចិត្តទុកដាក់របស់ Douglas គ្រប់ពេលវេលាមួយឆ្នាំក្រោយមកអាស្លីមានផ្ទៃពោះហើយផែនការបង្កើតក្រុមហ៊ុនរួមរបស់បាលេរបស់នាងស្ទើរតែត្រូវបានបញ្ចប់នៅពេលដែលអ្នករួមបានចាប់ផ្ដើមចូលទៅក្នុងទីក្រុង Charleston ដើម្បីចូលរួមរំរបស់បាលេបញ្ហាបានចាប់ផ្ដើមកើតឡើងរវាងអាស្លីនិង Douglas គាត់កាន់តែខឹងប្រពន្ធរបស់គាត់កាន់តែខ្លាំងការប្រជុំមុខដាក់គ្នាកើតឡើងនៅនីតិខរដូវក្នុងឆ្នាំ2017បន្ទាប់ពីអាស្លីបានអានកំណត់ហេតុប្រចាំថ្ងៃរបស់អាវ៉ាហើយបានរកឃើញការមិនចុះចិត្តរបស់អាវ៉ាចំពោះនាងអាស្លីបានប្រជុំមុខនឹង Douglas អំពីខ្លឹមសារនៃកំណត់ហេតុប្រចាំថ្ងៃនោះហើយការឈ្លោះប្រកែកគ្នាកាន់តែកើតឡើងដែលនាំឲ្យ Douglas យកកំភ្លើងបាញ់ទៅលើពីដើមផ្ទះបាយក្រោយមក Douglas បានសារភាពជាមួយបងប្អូនជីដូនមួយរបស់គាត់ថាគាត់បានធ្វើរឿងនេះព្រោះគាត់មានការខកចិត្តបន្ទាប់ពីអាស្លីមិនឈប់និយាយនេះមិនមែនជាឧបទ្ទវហេតុតែមួយគត់នៃការឈ្លានពានដែល Douglas បានសារភាពនោះទេគាត់ក៏បានសារភាពដែរថាគាត់បានគប់កំភ្លើងទៅនឹងជញ្ជាំងហើយបានដាល់ជញ្ជាំងប៉ុន្តែនៅចំពោះមិត្តភ័ក្តិនិងក្រុមគ្រួសារគូស្នេហ៍មួយគូនេះបានរក្សាការធ្វើពុតជាមានភាពសប្បាយរីករាយជាមួយគ្នានៅក្នុងខែសីហាអាស្លីបានចាក់ចេញពីរដ្ឋ South Carolina ដោយប្រាប់ Douglas ថានាងកំពុងចាញ់ខ្លាំងដោយសារតែការមានផ្ទៃពោះរបស់នាងហើយជាការល្អសម្រាប់នាងក្នុងការទៅស្នាក់នៅជាមួយម្ដាយរបស់នាងនៅរដ្ឋ Florida ត្រឹមតែប៉ុន្មានសប្ដាហ៍បន្ទាប់ពីនាងបានចាក់ចេញនាងបានត្រឡប់ទៅលំនៅឋានរបស់ Charleston ហើយបានយករបស់របរដែលនៅសេសសល់របស់នាងទាំងអស់នាងបានទុកកំណត់ត្រាមួយសម្រាប់ Douglas ដោយប្រាប់គាត់កុំឲ្យដើរតាមនាងឬក៏យាយីនាងនាងនឹងតាក់ទងជាមួយគាត់តាមរយៈសារចាប់ពីពេលនេះតទៅនាងបានគម្រាមគាត់ថានាងនឹងទូរស័ព្ទទៅប្តឹងប៉ូលីសហើយដាក់លិខិតឃាត់ខ្លួនប្រសិនបើគាត់មិនធ្វើតាមការចង់បានរបស់នាងនៅពេលដែលអាស្លីចាក់ចេញពី Douglas នាងក៏បានចាក់ចេញពីក្រុមហ៊ុនរំរបានបាលេរបស់នាងផងដែរបន្ទាប់មកអាស្លីបានចាប់ដើមដាក់ពាក្យបណ្ដឹងជាច្រើនប្រឆាំងនឹង Douglas នាងចាប់ដើមប្រាប់អ្នកដែលនៅជុំវិញនាងថានាងជឿថា Douglas បានប៉ុនប៉ងបំពល់នាងនិងកូនដែលមិនទាន់កើតរបស់នាងដោយសម្ងាត់ហើយការក្អួតចង្អោខ្លាំងដែលនាងជួបប្រទះគឺមិនធម្មតានោះទេនាងមករៀបការពីការពោលដល់ប៉ូលីសនាងក៏បានចោទប្រកាន់ថា Douglas បានបំពុលប្រពន្ធមុនរបស់គាត់តែការធ្វើកោសវិច័យរបស់នាងបង្ហាញថានាងបានទទួលមរណភាពដោយសារតែជំងឺបេះដូងប៉ុន្តែ Ashley បានជឿជាក់ថា Douglas មានកំហុស
អាស្លីក៏បានកំណត់ពេលវគ្គកាត់ C section សម្រាប់ការសម្រាលកូនស្រីរបស់នាងដោយមិនបានប្រាប់ដូក Class ផងដែរគាត់មិនត្រូវបានចុះក្នុងសម្បត្តិកំណើតថាជាឪពុកបង្កើតកូនស្រីរបស់នាងនោះទេបន្ទាប់ពីដូក្លាសបានដឹងអំពីកំណើតរបស់កូនស្រីគាត់គាត់បានតស៊ូផ្លូវច្បាប់យ៉ាងយូរសម្រាប់សិទ្ធិចូលសួរសុខទុក្ខដែលបានចាប់ផ្ដើមនៅឆ្នាំ2018ភាគីទាំងពីរបានបង្ហាញខ្លួននៅតុលាការគ្រួសារដោយអេសលីបានផ្ដល់សេចក្តីកម្មថានាងជឿថាប្តីរបស់នាងអាចបង្កគ្រោះថ្នាក់ហើយគាត់បានប្រាប់នាងថាគាត់ជាឃាតករសេរីអស្លីក៏បាននិយាយអំពីឧបទ្ទវហេតុដែលធ្វើឲ្យនាងមានអារម្មណ៍ថាមិនមានសុខភាពដូចជាឧបទ្ទវហេតុដល់ប្រាកំភ្លើងនិងដូក្លាសបានបើកឡានខុសបច្ចេកទេសខណៈពេលដែលគាត់កំពុងតែខឹងនាងក៏បានប្រាប់តុលាការថានាងប្រកាសថាដូក្លាសបានតាមចាប់នាងហើយបានដាក់ GPS តាមដានលើរថយន្តរបស់នាងបន្ទាប់មកនាងបានប្រកាសសេចក្តីកម្មថាអ្នកជិតខាងម្នាក់បានឃើញដូក្លាសឈរមើលអស្លីតាមបង្អួចនៅពេលយប់នៅពេលដែលអាស្លីបានទៅធ្វើតេស្តក៏ត្រូវបានគេសម្រេចថាមានវត្តមានលោហៈធ្ងន់ដូចជាអាលុយមីញ៉ូមខូបាល់សង្កសីសំណប៉ាហាំងនិងបារីយូមនៅក្នុងប្រព័ន្ធរាងកាយរបស់នាងនិងកូនស្រីរបស់នាងដែលនាងបាននិយាយថាគឺជាភស្តុតាងដែលដូក្លាសបានបំពុលពួកគេប៉ុន្តែក្រុមការពាររបស់ដូក្លាសបានសាកសួរលទ្ធផលទាំងនេះដោយបង្ហាញកំណត់ចំណាំពី OBGYN របស់អាស្លីនិងក្រុមគ្រូពេទ្យដែលបង្ហាញថានាងមានសុខភាពល្អពេលមានផ្ទៃពោះនៅទីបំផុតតុលាការបានរកឃើញថាមិនមានភស្តុតាងណាមួយដើម្បីគ្រប់គ្រងការអះអាងរបស់អាស្លីប្រឆាំងនឹងដូក្លាសហើយនាងមិនគួរទុកចិត្តនោះទេដូក្លាសបានទទួលសិទ្ធិមកសួរសុខទុក្ខកូនស្រីរបស់គាត់រួមគ្នាហើយអាស្លីបានយល់ព្រមក្នុងការជួបលើកដំបូងថែមទាំងបានស្នើឲ្យពួកគេទាំង3នាក់ចំណាយពេលជាមួយគ្នាទៀតផងមិនយូរប៉ុន្មានគូស្នេហ៍មួយគូនេះហាក់ដូចជាស្រស់ស្រួលគ្នាវិញរហូតដល់អាស្លីបានបាញ់ដូក្លាសរហូតដល់ស្លាប់អាស្លីបានប្រកួតខ្លួននាងទៅការិយាល័យដំរូតខំធីមនីធីគាត់បានស្នើថាអាស្លីបានក្លែងបន្លំដោយមានចេតនាសម្លាប់គាត់នៅរដ្ឋផ្លរីដាការប្រើប្រាស់កម្លាំងសម្លាប់មនុស្សត្រូវបានអនុញ្ញាតប្រសិនបើចុងចោតអាចបង្ហាញថាជីវិតរបស់ពួកគេស្ថិតនៅក្នុងគ្រោះថ្នាក់ហើយមិនមានជម្រើសផ្សេងទៀតក្រៅពីសម្លាប់ហើយការបាញ់ប្រហារបានកើតឡើងនៅក្នុងផ្ទះរបស់ពួកគេសាវនាកាបានធ្វើឡើងនៅខែកញ្ញាឆ្នាំ2023នាងមិនធ្លាប់ចេញសេចក្តីថ្លែងការណ៍ជាផ្លូវការពីអ្វីដែលបានកើតឡើងនៅយប់នៃការបាញ់ប្រហារទេហើយព្រឹត្តិការណ៍របស់នាងត្រូវបានបង្ហាញតែនៅក្នុងតុលាការប៉ុណ្ណោះតាមការចោទប្រកាន់អាស្លីបានព្យាយាមឲ្យដូក្លាសចាក់ចេញពីផ្ទះពេលមិនបានជោគជ័យនាងបានអះអាងថានាងបានព្យាយាមចាក់ចេញប៉ុន្តែដូក្លាសបានចាប់ដៃឆ្វេងរបស់នាងប៉ុន្តែក៏មានភស្តុតាងសំខាន់មួយដែលប្រឆាំងនឹងអំណាចរបស់នាងផងដែរគឺដូក្លាសត្រូវបានគេបានចោទពីក្រោយដោយគាត់កំពុងតែដាច់ចេញប៉ុន្តែនៅពេលដែលអ្នកជំនាញបានពន្យល់ពីរបួសនោះគឺផ្លូវក្របកំភ្លើងត្រូវបានគេកត់ថាបានបាញ់ពីមុខធ្លាយទៅក្រោយនឹងចំហៀងដោយការប៉ុនប៉ងរត់ចេញពីអាវុធការបាញ់ចំជើងខាងក្រោយអាចដោយសារតែដូក្លាសកំពុងតែព្យាយាមរត់គេចមេធាវីរបស់អាស្លីបានប្រឆាំងថាដូក្លាសបានរៀនសិល្បៈក្បាច់គុនហើយមិនត្រូវការអាវុធនោះទេចំពោះរបួសរបស់អាស្លីត្រូវបានគេបង្ហាញថាស្នាមរបួសនៅលើចំហៀងរបស់នាងគឺកើតឡើងមួយថ្ងៃទៅហើយនៅពេលថតរូបបន្ទាប់ពីការបាញ់ប្រហារអាស្លីបានប្រាប់អ្នកផ្សេងទៀតជាច្រើនថាគឺដោយសារតែដូក្លាសនៅពេលដែលគាត់បានវាយនាងដោយបង្ខំក្រុមកសោវិច័យក៏បានធ្វើតេស្តអាវដែលដូក្លាសបានពាក់អាចមានសំណល់គ្រាប់កំភ្លើងប្រសិនបើគាត់ស្ថិតនៅក្នុងទីតាំងវាយប្រហារ
នោះគួរតែមានការហុយពីម្សៅកំភ្លើងដែលមាននៅលើអាររបស់គាត់ប៉ុន្តែការធ្វើតេស្តបានសន្និដ្ឋានថាគ្មាននោះទេហើយកំភ្លើងនេះទំនងជាបាញ់ចេញពីចម្ងាយជាង3ពីតនៅទីបំផុតក៏ត្រូវបានគេបង្ហាញថាបន្ទាប់ពី Douglas និង Ashley បានផ្សះផ្សាគ្នានៅក្នុងឆ្នាំ2018 Douglas បានជួលអ្នកស៊ើបអង្កេតឯកជនម្នាក់ដែលបានរកឃើញថា Ashley មានទំនាក់ទំនងជាមួយនឹងបុរសផ្សេងទៀតក្រោយពីដឹងពីរឿងនេះ Douglas ក៏ប្តឹងនាងសុំលែងលះហើយអ្នកទាំងពីរបានបែកផ្លូវគ្នាជាផ្លូវការបន្ទាប់មក Ashley បានចាប់ដើមដាក់ពាក្យបណ្ដឹងថា Douglas កំពុងបង្ហាញអាកប្បកិរិយាបំពានលើកូនស្រីរបស់ពួកគេនៅក្នុងឆ្នាំ2019បន្ទាប់មក Ashley បានដាក់ពាក្យបណ្ដឹងម្ដងទៀតនៅថ្ងៃទី21ខែមីនាឆ្នាំ2020នៅថ្ងៃទី23ខែមីនាឆ្នាំ2020ប៉ុន្តែករណីត្រូវបានបិទដោយមិនមានការប្រឆាំងណាមួយទៅលើ Douglas នោះទេនៅក្នុងខែមីនានាមអព្យាយាមធ្វើបណ្ដឹងចំនួន2បន្ថែមទៀតប៉ុន្តែនៅពេលដែលតាមដានដោយអ្នកដំណើររបស់ GPS និង Sheriff មិនមានភស្តុតាងដើម្បីគ្រប់គ្រងការអះអាងរបស់នាងឡើយជាលទ្ធផលការវាយតម្លៃផ្លូវចិត្តសម្រាប់ Ashley ត្រូវបានធ្វើឡើងពី3ថ្ងៃមុនពេលដែល Douglas ត្រូវបានសម្លាប់គាត់និង Ashley បានអង្គុយសម្រាប់សម្រួលដែលនាងយល់ព្រមទម្លាក់នៃការការពារប្រឆាំងនឹងគាត់ប្រសិនបើគាត់បានជប់ដំណើរការលែងលះតែគាត់បានបញ្ជាក់ថាគាត់នឹងធ្វើបែបនេះនៅពេលដែលលទ្ធផលនៃការធ្វើតេស្តផ្លូវចិត្តត្រូវបានបញ្ចេញនៅក្នុងសវនកម្មទីបំផុតចៅក្រម Matthew បានច្រានចោលការការពាររបស់ Ashley ដោយបញ្ជាក់ថាការបានប្រហារនេះមិនមានភាពត្រឹមត្រូវទេហើយជាមជ្ឈបាយមួយដើម្បីកម្ចាត់ Douglas ចេញពីជីវិតរបស់នាងការបរិឆេទកាត់ក្តីបណ្ដោះអាសន្នគឺត្រូវបានកំណត់សម្រាប់ខែកក្កដានៅក្នុងឆ្នាំ2024ហើយករណីនេះក៏កំពុងតែបន្តហើយសម្រាប់ករណីឃាតកម្មនៅថ្ងៃនេះដែរក៏បានដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ពេលនេះសន្យាជួបគ្នានៅវីដេអូក្រោយទៀត